សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការឆាបាយជាមួយនឹងត្រីខកំប៉ុងចាអញ្ចឹងគ្រឿងផ្សំសំខាន់មានបាយនេះបាយសយើងហ្នឹងបងប្អូនហើយនេះខ្ញុំប្រើត្រីខកំប៉ុងម៉ាក់នេះចាហើយនេះខ្ញុំមានការ៉ុត1មើមមានពេញប៉ោះ1ផ្លែហើយត្រសក់1ផ្លែហើយនេះគឺស្លឹកខ្ទឹមចាហើយនេះគឺមើមខ្ទឹមសហើយនិងមើមខ្ទឹមក្រហមចានេះគឺស្ករសនេះគឺទឹកស៊ីអ៊ីវហើយនេះគឺម្សៅស៊ុបខ្នុរអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាអញ្ចឹងជាដំបូងនេះគឺខ្ញុំដាក់ខ្ទះឲ្យក្តៅខ្លាំងហើយខ្ញុំដាក់ប្រេងអូលីវចូលបន្តិចហើយខ្ញុំទុកប្រេងនេះឲ្យក្តៅបន្តិចបងប្អូនបន្ទាប់មកទៀតគឺខ្ញុំដាក់មើមខ្ទឹមសហើយមើមខ្ទឹមក្រហមចូលតែម្ដងហើយយើងលីងវាឲ្យមានក្លិនឈ្ងុយហើយវាប្រែពណ៌បន្តិចបងប្អូនសូមយើងចាក់ត្រីខកំប៉ុងចូលចាអញ្ចឹងបន្ទាប់មកទៀតគឺខ្ញុំដាក់ត្រីខកំប៉ុងចូលបងប្អូនឲ្យខ្ញុំដាក់តាមកំប៉ុងទេចាអញ្ចឹងយើងឆាវាបន្តិចទៅហើយឥឡូវខ្ញុំដាក់ទឹកស៊ីអ៊ីវចូលបងប្អូនទឹកស៊ីអ៊ីវនឹងខ្ញុំប្រើកន្លះស្លាបព្រាបង្អែមចាហើយម្សៅស៊ុបខ្នុរនេះខ្ញុំប្រើកន្លះស្លាបព្រាបង្អែមដែរហើយបន្ទាប់មកទៀតគឺខ្ញុំនឹងដាក់ស្ករសចូលចាស្ករសនេះគឺខ្ញុំប្រើ1ស្លាបព្រាបង្អែមតែម្ដងបងប្អូនព្រោះដោយសារត្រីខនេះវាមានជាតិប្រៃតិចតិចហើយអញ្ចឹងខ្ញុំដាក់ស្ករសយ៉ាងច្រើនបន្តិចសរុបទៅវាអាស្រ័យទៅលើចំណង់ចំណូលចិត្តណាបងប្អូនចាហើយខ្ញុំជ្រុំសាច់ត្រីនឹងឲ្យបែកបងប្អូនព្រោះដើម្បីនៅពេលដែលយើងដាក់បាយសទៅគឺឲ្យវាចូលជាតិតែម្ដងចាជាបន្តទៅទៀតនេះគឺខ្ញុំចាក់បាយសចូលហើយបន្ទាប់មកទៀតគឺខ្ញុំជ្រុំឲ្យវាច្បល់ជាមួយនឹងត្រីខនឹងតែម្ដងបានន័យថាខ្ញុំច្បល់បាយហ្នឹងណាបងប្អូនឲ្យចូលជាតិជាមួយនឹងត្រីខកំប៉ុងដែលយើងបានដាក់គ្រឿងក្នុងហើយហ្នឹងគឺធ្វើដូចនៅក្នុងវីដេអូនេះអញ្ចឹងចាអញ្ចឹងបងប្អូនយើងច្បល់បាយសហ្នឹងជាមួយនឹងត្រីខកំប៉ុងហ្នឹងអញ្ចឹងទៅហើយបន្ទាប់មកទៀតគឺយើងត្រូវទុកឲ្យវារៀងក្រៀមបន្តិចបងប្អូនដើម្បីឲ្យវាចូលជាតិល្អចាជាបន្តទៅទៀតនេះគឺខ្ញុំទុកបាយនឹងឲ្យវារៀងក្រៀមស្ងួតដាច់ទឹកបន្តិចបងប្អូនអញ្ចឹងនៅក្នុងការដាក់ភ្លើងនឹងយើងកុំដាក់ភ្លើងខ្លាំងយើងដាក់ភ្លើងបន្តិចបានហើយយើងទុករៀងយូរដែរបងប្អូនមួយសន្ទុះប្រហែលជាខ្ទង់5នាទីដើម្បីវារៀងស្ងួតបន្តិចសឹមយើងដាក់ការ៉ុតចូល
ចាអញ្ចឹងជាបន្តទៅទៀតនេះគឺខ្ញុំចាក់ការ៉ុតចូលបងប្អូនការ៉ុតហ្នឹងគឺខ្ញុំបានហាន់ជាតូចហើយខ្ញុំដាក់ចូលហើយខ្ញុំច្បល់បែបនេះតែម្ដងហើយបាយយើងនេះយើងក្រៀមស្ងួតបន្តិចណាបងប្អូនចាអញ្ចឹងយើងច្បល់វាហើយយើងទុកវាមួយសន្ទុះទៅបន្ទាប់មកទៀតគឺយើងនឹងដាក់ស្លឹកខ្ទឹមជាចុងក្រោយហើយបន្ទាប់មកគឺយើងអាចញ៉ាំបានហើយបាយឆាត្រីខកំប៉ុងគឺងាយស្រួលធ្វើទេបងប្អូនចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ